ុមារដែលជាជនជាតិដើមភាគតិចហ្នឹងបានចូលរួមតាមកម្រិតសិក្សាតាំងពីមត្តេយ្យបឋមមធ្យមបឋមភូមិទុតិយភូមិនិងកម្មវិធីអប់រំក្រៅប្រព័ន្ធផងដែរបើយើងគិតមើលទៅក្មេងដែលជាជនជាតិដើមភាគតិចហ្នឹងបានចូលរៀនរហូតទៅដល់ 52%ចឹងឲ្យគាត់មកបង្រៀនបង្ហាញទៅដល់ភ្ញៀវទេសចរនឹងការផ្សព្វនឹងហើយដែលជាការផ្សព្វផ្សាយធ្វើឲ្យគាត់មានគេហៅថាមានអារម្មណ៍ផានថាគេលើកតម្កើងគាត់បើគាត់អត់ដែរមានឱកាសបង្ហាញផងធ្វើម៉េចគាត់ចង់អភិរក្សបានចាអញ្ចឹងត្រូវតែឲ្យផ្ដល់ឱកាសឲ្យគាត់ដើម្បីបង្ហាញថ្មីដៃស្នាដៃរបស់គាត់ហើយអ្នកដែលកាប់ព្រៃដែលជាជនជាតិដើមភាគតិចជាស្ត្រីហ្នឹងពីរបរទៅរស័ព្ទព្រៃនៅក្នុងនេះគាត់បែរមកដាំដំណាំដំណាំកសិទេសចរមានជីកមានបន្លែមានអីមានល្ពៅមានអីហ្នឹងគាត់គត់គង់នៅភូមិគាត់ផងគាត់គត់គង់មកទីផ្សារផង